ដំនឹងបន្តដំនឹងបន្តមកដល់ទៀតហើយសង្ឃឹមថាបងប្អូននឹងស្វាចែករំលែកនៅព័ត៌មានមួយនេះចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2022នេះកម្ពុជានឹងទទួលរងអតិពលខ្យល់មូសុងនេះដីអាចមានភ្លៀងធ្លាក់ច្រើននៅតាមបណ្ដាខេត្តនិងរាជធានី ស្វាគមន៍ប្រិមិត្តវិលមកកាន់នេតិព័រមីនជាតិនិងអន្តរជាតិថ្មីថ្មីពី channel YouTube <coughs> ក៏ដូចជា Facebook page Admin Standard ។បើប្រិមិត្តមានចេការពេញចិត្តនៅការផលិតជាវីដេអូរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមីនថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃ។រីកជឿធានីខ្ញុំពេញ។ យ ja ោងតាមការចោទសាយរបស់ក្រសួងធនធានទឹកនិងអូតានយុមនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី19ខែកក្កដាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2022ឲ្យបានជ្រាបថា ព្រះរាជាណាចក្រកម្ពុជានឹងទទួលអธิពលពីច្រឡងនៃប្រព័ន្ធសម្ពាធទាបអស់បន្លាយពីភ ieck ខាងជើងប្រទេសថៃកាត់លើភ ieck ខាងត្បូងប្រទេសឡាវនិងភ ieck កណ្ដាលនៃប្រទេសវៀតណាមជាមួយនឹងខោលមូសុងនេរដីបក់ក្នុងល្បឿន២ម/វទៅបង្គូស្ថានភាពបែបនេះនឹងបានដាល់ធ្វើឲ្យ១តំបន់ទំនាបកណ្ដាល និងមានសីតនហភិបអបៈបរមាមានពី24ទៅ26អង្គសាសេនិងសីតនហភិបអតៈបរមាមានពី34ទៅដល់36អង្គសាសេនិងអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គូជាមួយនឹងគ្ននោះផ្នែកខ្លះនៃបណ្ដាខេត្តក្នុងរាជធានីអាចមានភ្លៀងធ្លាក់យ៉ាងច្រើនដល់អន្លើលេយឡំទៅដល់កោរុនទះ ន दा ិងចលកន្ត្រាទី2តំបន់កំពងរៀបតំបន់កំពងរៀបនឹងមានសីតាហៈភៀបអតីបរមាមានពី23ទៅ25អង្គសាសីនឹងមានសីតាហៈភៀបអតីបរមាមានពី34ទៅ35អង្គសាសីនឹងអាចមានភ្លៀងក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដើមកោរុនតេ នឹងចល់កន្ត្រាក់3តំបន់មាត់សមុទ្រតំបន់មាត់សមុទ្រមានសីតាហៈភាពអបអរមាមានពី23ទៅ25អង្គសាសីនិងមានសីតាហៈភាពអតអរមាមានពី33ទៅ35អង្គសាសីនឹងអាចមានផ្លៀងក្នុងកម្រិតពីតិចទៅបង្គូលលេយឡំទៅដល់កោរុនទៀះនឹងចល់កន្ត្រាក់ អาศ rain ស្ថានភាពអាកាសធាតដោយបានជំរាបជូនខាងលើសូមសាធិរណជនជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូណីយុំថ្ងៃទី19ខែកក្កដាឆ្នាំ2022អញ្ចឹងបងប្អូនអត់គ្រីបានច្បាស់ហើយបងប្អូនណាបាទគឺចាប់ពីថ្ងៃទី20ទៅដល់ថ្ងៃទី26គឺយើងមានភ្លៀងប្រិមတ်បាទមានភ្លៀងដោយសារតែយើងទទួលរងអតិពល បាទពីខ្យល់មូសងនេរដីអាចមានភ្លៀងធ្លាក់បាទយ៉ាងច្រើននៅតាមតាខេត្តរាជធានីបាទនៅទឹកដីប្រារាជ្យរាជានាចក្រកម្ពុជាយើងបើសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជាវីដេអូនោះសូមកុំភ្លេចចុច Like ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែរជាចុងក្រោយសូមជម្រាបលា